សួរនិងសួស្តីបងប្អូនអរគ្នាអញ្ចឹងនឹងមកជួបជាមួយនឹងគ្រូសាស្ត្រថ្មីដែលយើងមកបន្តមេរៀនទៀតតទៅនឹងមេរៀនទី2អញ្ចឹងនឹងយើងចូលដល់ចំណុចទី2យើងនិយាយពីវិធីគុណស្វ័យគុណដែលមាននិកសន្នជាចំនួនពុតលើឡាទីហើយតទៅទៅនឹងចំណុចនេះដែរមុនចូលចំណុចហ្នឹងយើងទៅរំលឹកថាអំពីស្វ័យគុណសិនថាស្វ័យគុណហ្នឹងវាមានវាកើតនៅក្នុងឧទាហរណ៍បើសិនជាគ្រូមាន5ចុះ2អញ្ចឹងលេខ2នេះគេហៅថានិតួនិកសន្នហើយជាមួយលេខ5នេះគេហៅថាហេតុផលហើយទាំងអស់ហ្នឹងហៅថាស្វ័យស្វ័យគុណអូខេអញ្ចឹងយើងនិយាយពីសញ្ញានេះសិនហើយជំរឿនតមេយើងតោះឥឡូវយើងមើលគេថាដើម្បីគុណស្វ័យគុណដែលវាមាននិតួសន្នជាចំនួនគ្រប់ទៅទីទី1យើងមើលគេថាជាទៅបើសិនជា a ស្វ័យគុណ n គុណនឹង a ស្វ័យគុណ n a ហ្នឹងវាជាចំនួនសន្ទានហើយ m n ហ្នឹងជាចំនួនពុត relative អញ្ចឹងបើសិនជាយើងយកស្វ័យគុណ a ស្វ័យគុណ n គុណនឹង a ស្វ័យគុណ n យើងគុណចូលគ្នាអញ្ចឹងបានថាយើងយកនេះគឺសន្នហ្នឹងវាបូកចូលចូលគ្នាហើយគោលយើងរក្សានៅដល់ដល់ដែរអាហ្នឹងជាជាទៅនៃវិធីគុណស្វ័យគុណដែលមានមានសន្នជាចំនួនពុត relative អឥឡូវបើយើងមិនសូវយល់យើងមើលលំហាត់គ្រូបង្ហាញបើសិនយើងមាន10ស្វ័យគុណ2គុណ10ស្វ័យគុណ4យើងឃើញយើងឃើញថាផលគុណហ្នឹងមានតែគេដូចគ្នាមាន10ត្រូវអញ្ចឹង10ហ្នឹងជាអីគេវាជាវាជាគោលអញ្ចឹងយើងថាបើសិនយើងមានគោលដូចគ្នាយើងសេវិញដែរតាមវាដែរហើយយើងយកនេះទៅសងវាបូកចូលចូលគ្នាយើងបាន2បូកនឹង4ស្មើទៅនឹង10ស្វ័យគុណ1ទៅចម្លើយយើងតែប៉ុណ្ណាតទីខយើងឃើញថាមាន2លើ4សគុណ4គុណនឹង2ស្តុក2លើ3សគុណ4គុណនឹង2លើ3សគុណ2ឃើញថាវាមានគោលគោលដូចគ្នាមិនថាវាជាវិភាគមិនថាវាជាអ្វីក៏ដោយបើតែមានគោលដូចគ្នាយើងរក្សាគោលវានៅដដែលហើយយើងយកនេះគឺសងវាបូកចូលចូលគ្នាបាន4បូកនឹង2ស្មើទៅនឹង2លើ3គុណ1បងណាអូខេយើងមើលអាគោអាគោនេះយើងឃើញថាវាមាននេះគឺសំដូចគ្នាប៉ុន្តែយើងមើលថាតើវាមានគោលគ្នាយើងឃើញថានេះគឺសំរបស់វាជាចំនួនអវិជ្ជអចំនួនអញ្ចឹងយើងធ្វើតាមរង្វង់បានពួកបានអីគេ2ដក4បូកទៅនឹងដក1អញ្ចឹងកន្លែងត្រង់នេះយើងបាន2ដក4បូកនឹងដកចេញដកដក3អញ្ចឹង2សកលមកប៉ុន្មានដក4ដក3ដក5 2អូខេអញ្ចឹងចម្លើយយើងឃើញ2សកលដក7 2លើ3សកល6និង10សកល5អញ្ចឹងវីដេអូលោកគ្រូមានតែប៉ុណ្ណឹងបើសិនជាយើងមានចម្ងល់អាច comment នៅខាងក្រោមហ្នឹងសូមអរគុណ។